មួយណាគឺទៅដូចមកដៃណារីតូតំប្រយ័ត្នទៅទៅមានពលប្រខែងមានចាំងមានផ្លាក់ព្រីណាមានហើយហើយនេះទៅទៅអ៊ុនណារីមួយទៅឲ្យជាប់បើមានលើប្រត្រូវកន្លែងមួយនឹងយកមកប្រជុំប្រចាំដល់ជាហើយណាឲ្យជំនួយជួយចូលមកជួយជួយអាយ